យើងលេងចង្វាក់4លើ4 4ពេលណា1 2 3 4អញ្ចឹងវិធីសាស្ត្រនៅក្នុងការហាត់ដើម្បីឲ្យយើងកាន់តែមានភាពរវិះរវៃលេងលឿនតាន់ចង្វាក់មុនដំបូងគឺយើងលេងមកមើលសៀតែមួយពេលបានហើយយើងទុក3ពេលទៀតដើម្បីឲ្យយើងមានឱកាសមើលអករនិងដូរអករ2 3 4 1 2 3 1 2 3 1 2 3 4 OK ឥឡូវយើងលេង2ពេលហើយយើងទុកទៅ2ពេលដើម្បីយើងមានឱកាសដូរអករតែប៉ុណ្ណោះ3 4 1 2 3 4 1 2 3 4 1 2 3 4 1 2 3 4អាយើងបង្កើនណាគឺយើងលេង3ពេលដល់ទុកតែមួយពេលដើម្បីយើងអាដូរអករហើយលំហាត់នេះគឺជួយយើងដើម្បីឲ្យចែកមើលសៀនៅពេលដែលយើងស្ដាប់ភ្លេងណាយើងដឹងថាពេលណាពេលទី1ពេលណាពេលទី2ពេលណាពេលទី3 OK ឲ្យយើងចូលត្រឹមត្រូវមិនចូលលោបលោប OK 2 3 4 1 2 3 4 1 2 3 4 1 2 3 4 1 2 3 4និងលំហាត់នេះអនុវត្តរហូតដល់យើងលេងទាំង4ពេលហើយចល័តដៃឲ្យតាន់យើងជោគជ័យណា2 3 4 1 2